នៃប្រទេសអូស្ត្រាលីជំរាបសួរថៃបាទសូមជំរាបសួរលោកជំនាញបាទសូមជំរាបសួរដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុអេស៊ីសេរីបាទបាទបាទលោកអ្នកនាងកញ្ញាលោកអ្នកនាងបានជ្រាបហើយនៅពេលក្រោយពីមានវត្តមានរបស់លោកថាថៃនៅទីក្រុងមែលប៊ននៃប្រទេសអូស្ត្រាលីមកយើងមានដំណឹងច្រើនណាស់ចេញមកដោយផ្ទាល់តែម្ដងដែលហេតុថាយើងមានវត្តមានអ្នករាយការណ៍ផ្ទាល់នៅទីនោះដូចជាព័ត៌មានអំពីការដែលខ្មែរនៅប្រទេសអូស្ត្រាលីក្រុងមែលប៊ននេះជាដើមរៀបចំពិធីធ្វើបុណ្យផ្កាប្រាក់នេះជាដើមដើម្បីរែងគៀសយកថវិកាទៅជួយដល់គ្រួសារនៃយុវជនមេដាធម្មជាតិទាំង5រូបនេះជាដើមឥឡូវនេះថ្មីថ្មីនេះមានរឿងរបស់លោកហ៊ុនតូទៀតហើយលោកនាងបានជ្រាបហើយលោកហ៊ុនតូមានផ្ទះមានភូមិគ្រឹះដ៏ធំមួយនៅឯក្បែរទីក្រុងមែលប៊ននៃប្រទេសអូស្ត្រាលីហ្នឹងហើយថ្មីថ្មីនេះនឹងបណ្ដាញផ្សព្វផ្សាយព័ត៌មានដែលលើកជើងក្រុមគ្រួសារតកូលហ៊ុននឹងបានចុះផ្សាយច្រើនណាស់ថាហ៊ុនតូនេះបានឈ្នះក្តីអីនៅពេលដែលតតាំងក្តីជាមួយនឹងបណ្ដាញផ្សព្វផ្សាយព័ត៌មាន2ទី1គឺកាសែតរបស់អូស្ត្រាលីមានឈ្មោះថា The Australianហើយទី2ហ្នឹងគឺបណ្ដាញទូរទស្សន៍របស់អារ៉ាប់ដែលមានឈ្មោះថា Al Jazeera ថាបានឈ្នះក្តីឯជាដើមកសែតទាំងពីរហ្នឹងបានចុះផ្សាយដែលលោកហ៊ុនតូហ្នឹងចាត់ទុកថាធ្វើឲ្យប៉ះពាល់ដល់គេឈ្មោះរបស់គាត់ហើយបើតាមលោកថាថៃរាយការណ៍មកហ្នឹងថាដូចជាមិនទាន់មានដីកាយណាចេញមកថាហ៊ុនតូនឹងឈ្នះក្តីដោយការផ្សព្វផ្សាយរបស់បណ្ដាញផ្សព្វផ្សាយរបស់ក្រុមគ្រួសារលើកជើងក្រុមគ្រួសារតកូលហ៊ុននោះទេថៃតើរឿងនេះមានដំណើរការយ៉ាងណាបកស្រាយម្ដងមកកលាក់ឲ្យលោកអ្នកនាងកញ្ញាបានជ្រាបផងមើលបាទអរគុណលោកជំនាញបាទដើម្បីឲ្យងាយយល់យើងចង់ឲ្យលោកអ្នកនាងបានដឹងដែរអំពីដើមតោងនៃរឿងក្តីក្តាំនេះគឺថាលោកហ៊ុនតូបានប្តឹងសារព័ត៌មានក្រុមហ៊ុនសារព័ត៌មានធំធំចំនួន2គឺ The Australian ហើយនិង The Al Jazeera ដូចលោកជំនាញបានរៀបរាប់អញ្ចឹងគឺថាប្តឹងនឹងមិនមែនប្តឹងត្រឹមតែក្រុមហ៊ុននេះគឺប្តឹងទៅដល់អ្នកសរសេរព័ត៌មាននឹងទៀតដូចជា Al Jazeera ហ្នឹងគឺប្តឹងអ្នកដែលសរសេរអត្ថបទហ្នឹងគឺលោកស្រី Mary Ann Jolie ហើយនឹងខាង The Australian ហ្នឹងគឺប្តឹងលោក Stephen Rai ដើមហេតុដែលលោកហ៊ុនតូប្តឹងហ្នឹងគឺដោយសារលោកខឹងតាក់ទងទៅនឹងសារព័ត៌មានទាំងពីរហ្នឹងបានចុះផ្សាយកាលពីឆ្នាំ2022អំឡុងឆ្នាំ2022ហ្នឹងគឺដំបូងឡើយគឺខាងទូរទស្សន៍ Al Jazeera ហ្នឹងបានចេញផ្សាយវីដេអូស៊ើបអង្កេតជិត1ម៉ោងយ៉ាងស៊ីជម្រៅមួយដោយអ្នកស្រី Mary Ann Jolie ដោយអ្នកស្រីនៅក្នុងហ្នឹងគឺមានចំណងជើងថាវីដេអូហ្នឹងមានចំណងជើងថាthe Cambodia cyber slave ឬក៏មានន័យជាភាសាខ្មែរថាទាសករអ៊ីនធឺណិតនៅក្នុងប្រទេសកម្ពុជានឹងបាទដែលគេបង្ខំឲ្យធ្វើការងារឆបោកតាមប្រព័ន្ធអ៊ីនធឺណិតហើយនៅក្នុងនឹងគឺថាមានជនជាតិចិនអីជាដើមដោយវាធ្វើបាបជនរងគ្រោះជាច្រើនហើយមកពីប្រទេសផ្សេងផ្សេងនឹងហើយឲ្យធ្វើឃុំឃាំងធ្វើទរណកម្មឆក់អវ័យនឹងរបងឆក់អីជាដើមដូចយើងឃើញនៅក្នុងវីដេអូនឹងជាដើមអញ្ចឹងទៅបាទហើយអ្នកស្រី Mary Ann Jolie នឹងគាត់បានសម្ភាសជនរងគ្រោះរាប់សិបនាក់នឹងមានភ័ស្តុតាងជាច្រើនហើយនៅក្នុងវីដេអូស៊ើបអង្កេតនឹងគឺអ្នកស្រីបានរកឃើញអំពីកន្លែងដែលប្រតិបត្តិការឆបោកនឹងគឺនៅក្នុងអាគារសន្តាគារនៅក្នុងក្រុមហ៊ុនកាស៊ីណូនៅក្នុងផ្ទះសំណាក់ឬក៏រីសតអីធំៗអីជាដើមនឹងគឺថាទៅបានคล้ายទៅជាកន្លែងឃុំឃាំងមនុស្សដើម្បីធ្វើប្រតិបត្តិការឆបោកនៅក្នុងចេញពីប្រទេសកម្ពុជាឆបោកមនុស្សនៅជុំវិញពិភពលោកនឹងហើយនៅក្នុងនឹងគឺទៅតាមអ្នកទៅបានរួចលោកហ៊ុនតូដែរបាទនៅក្នុងហ្នឹងគឺអ្នកស្រីអែនទទួលអាចារ្យសារ៉ាហ្នឹងគេបានរកឃើញថាលោកហ៊ុនតូហ្នឹងមានជានាយកនៅក្នុងក្រុមហ៊ុនមួយចំនួនដែលជាកលែងឃុំឃាំងមនុស្សហ្នឹងដោយសារដូចជាក្រុមហ៊ុនរមៀនធនីកាពាណិជ្ជកម្មហេងហ៊ីហើយនឹងក្រុមហ៊ុនហេងហ៊ីជីឡុងថោនរៀលអេស្តេតហើយនឹងក្រុមហ៊ុនហេងជីវ័នអ៊ីលឹកជាដើមដែលមានអគ្រតជនជាតិចិនហ្នឹងជាអ្នកគ្រប់គ្រងក៏ប៉ុន្តែលោកហ៊ុនតូក៏មានឈ្មោះនៅក្នុងជាអ្នកគ្រប់គ្រងនៅក្នុងក្រុមហ៊ុនទាំងនេះដែរហើយក្រៅពីនឹងទេអ្នកស្រីក៏បានរៀបរាប់ភ្ជាប់ដែរថាលោកហ៊ុនតូធ្លាប់រងការចោទប្រកាន់តាមបណ្ដាញការរាយការណ៍ផ្សេងផ្សេងហ្នឹងថាធ្លាប់បានអាជ្ញាធរអូស្ត្រាលីស៊ើបអង្កេតសួរនាំពាក់ព័ន្ធទៅនឹងការនាំចូលគ្រឿងញៀនចូលមកប្រទេសអូស្ត្រាលីនឹងដែរបាទនៅពេលដែលមានការរាយការណ៍ពីទូតអាល់ចាសេរ៉ាហ្នឹងកាសែត The Australian ហ្នឹងបានរាយការណ៍បន្តដោយយោងប្រភពពីកាសែត The Al Jazeera នឹងដែរដោយបានដាក់ចំណងជើងថា Detector Nephew and Link to the Crime មានន័យថាក្មួយប្រុសរបស់មេដឹកនាំផ្ដាច់ការហើយនឹងបណ្ដាញទំនាក់ទំនងជាមួយនឹងអូក្រិតជននៃជាដើមបាទនៅក្នុងនោះគឺបានរៀបរាប់លម្អិតពាក់ព័ន្ធទៅនឹងដោយយោងប្រភពពី Al Jazeera នឹងថាលោកហ៊ុនតូជាមេខ្លោងនៃអំពើអូក្រិត
រ៉ូស៊ីឆោបោកនឹងមានទំនងជាមួយនឹងជនជាតិចិននៃជាដើមអញ្ចឹងទៅបាទដូច្នេះហើយគឺលោកហ៊ុនតូខឹងចំពោះការចុះផ្សាយបែបនេះហើយបានដាក់ពាក្យប្តឹងទៅតុលាការសហព័ន្ធអូស្ត្រាលីកាលពីឆ្នាំ2022នឹងទៅបាទអឺលោកហ៊ុនតូអញ្ចឹងប្តឹងនឹងតាំងពី2ឆ្នាំមុននឹងមកលោកថាថៃហើយដូចខ្ញុំបានរៀបរាប់អញ្ចឹងបន្ទាប់មកទៀតនឹងក៏បណ្ដាញផ្សព្វផ្សាយលើកជើងក្រុមគ្រួសារតកូលហ៊ុននៅប្រទេសកម្ពុជានឹងក៏ផ្សព្វផ្សាយព្រមព្រៀងថាហ៊ុនតូនឹងឈ្នះក្តីហើយតើហ៊ុនតូនឹងពិតជាឈ្នះក្តីនៅប្រព័ន្ធតុលាការសហព័ន្ធអូស្ត្រាលីនឹងដែរឬយ៉ាងណាលោកថាថៃបាទលោកចំបុលោកជនបាត់មុននឹងឆ្លើយសំណួរនឹងចំខ្ញុំសូមបន្ថែមបន្តិចដែរថាមូលហេតុដែលខឹងដែលលោកហ៊ុនតូខឹងនាំឲ្យដាក់ពាក្យប្តឹងហ្នឹងគឺថាដោយសារថាលោកហ៊ុនតូថាការចោទផ្សាយហ្នឹងគឺមិនត្រឹមត្រូវទេធ្វើឲ្យប៉ះពាល់ទៅដល់គេឈ្មោះរបស់គាត់នឹងធ្ងន់ធ្ងរហើយជាពិសេសគាត់បានលើកឡើងថាការចោទផ្សាយហ្នឹងគឺវាមានការរីករាលដាលអ្នកមើលនឹងច្រើនណាលើបណ្ដាញអ៊ីនធឺណិតហ្នឹងហើយដែលធ្វើឲ្យប៉ះពាល់គេឈ្មោះគាត់ហើយប៉ះពាល់ទៅដល់អារម្មណ៍របស់កូនគាត់អីជាដើមហើយថែមទាំងប៉ុណ្ណឹងគឺរឿងធំមួយទៀតហ្នឹងគឺយើងឃើញនៅក្នុងឯកសារដែលយើងបានពីតុលាការដែលយើងអាចចូលទៅមើលជាសាធារណៈបាននៅក្នុងតុលាការហ្នឹងគឺយើងឃើញថាលោកហ៊ុនតូបានសរសេរនៅក្នុងសំណុំរឿងនេះសរសេរថាលោកហ៊ុនតូនឹងត្រូវបានអូស្ត្រាលីនឹងបដិសេធមិនផ្ដល់វីសាឲ្យចូលមកទឹកដីប្រទេសអូស្ត្រាលីទេដូច្នេះហើយបានជាលោកប្តឹងកសែតទាំងពីរនឹងដើម្បីលាងជំនះគេឈ្មោះរបស់គាត់ទៅតាកតងទៅនឹងសំណួរថាតើលោកហ៊ុនតូពិតជាឈ្នះក្តីមែនអត់នឹងគឺថាយើងមុននឹងនិយាយដល់នឹងឥឡូវខ្ញុំសូមបកក្រោយតិចឯងតែហេតុថាថៃចង់បកក្រោយដែរឥឡូវសូមបកតឲ្យពីម្ដងថៃថាការដែលនៅពេលដែលលោកហ៊ុនតូប្តឹងនឹងគឺបានលើកឡើងថាការដែលប្តឹងនឹងពីព្រោះថាទីបំផុតនឹងអូស្ត្រាលីនឹងក៏លែងចេញវីសាឲ្យលោកទៅប្រទេសអូស្ត្រាលីហើយដូច្នេះចង់ឬមិនចង់នឹងខូចគេឈ្មោះរួចបាត់ទៅហើយហើយលែងបានទៅមើលមហាប្រសាទរបស់ខ្លួនភូមិគ្រឹះរបស់ខ្លួនប្រពន្ធកូននៃរបស់ខ្លួននៅអូស្ត្រាលីនឹងហើយដូច្នេះតាំងពីនឹងមកគេលែងចេញវីសាហើយអញ្ចឹងបានយើងមិនដែលឃើញលោកហ៊ុនតូត្រឡប់ទៅវិញសោះជាពិសេសប្រហែលថ្ងៃមុននោះមានគ្នាយើងរាយការណ៍ថាជាទូទៅនឹងហ៊ុនតូនឹងបើមិនបានទៅរឿងអីក៏ដោយចុះក៏នៅពេលដែលបនខូបកំណត់កូននេះក៏ទៅដែរឆ្នាំនឹងអត់ឃើញបានទៅដូច្នេះអានេះក៏អាចជាជោគជ័យមួយចំពោះដាអ្នកដែលស្នាហាប្រជាធិបតេយ្យអ្នកដែលមិនចង់ឃើញក្រមជួនផ្ដាច់ការនឹងយកលុយយកអំណាចរបស់ខ្លួននឹងយកទៅពង្រៀតជ្រៀតជ្រែកទៅក្នុងប្រទេសមហាអំណាចប្រទេសប្រជាធិបតេយ្យដូចមានអូស្ត្រាលីនឹងជាដើមជាការពិតដែរលោកខ្ញុំមកគឺតាមដែលយើងឃើញឯកសារដែលកន្លងមកយើងសង្ស័យជាច្រើនថាមិនក្បន់ជាប្រមាណឆ្នាំនេះគឺអត់ឃើញវត្តមានលោកហ៊ុនតូចូលមកប្រទេសអូស្ត្រាលីពីព្រោះគេឃើញថាជាទូទៅលោកហ៊ុនតូតែងតែចូលមកប្រទេសអូស្ត្រាលីហ្នឹងមួយរយៈពេលខ្លីដើម្បីមកចូលរួមគូបកំណត់កូនរបស់លោកនៅប្រទេសអូស្ត្រាលីហ្នឹងបាទក៏ប៉ុន្តែប្រមាណឆ្នាំហ្នឹងបែរជាអត់ឃើញទៅក្រោយពីមានការចុះផ្សាយព័ត៌មានប្រងព្រឹត្តហ្នឹងទៅអញ្ចឹងទេគឺនៅក្នុងតុលាការនេះគេបានបង្ហាញអញ្ចឹងថាលោកត្រូវបានខាងក្រសួងមហាផ្ទៃរបស់អូស្ត្រាលីនឹងបដិសេធមិនឲ្យវីសាប្រភេទលេខ155ដែលហៅថា resident return visa វីសាហ្នឹងគឺអត់ឲ្យទេគាត់កាន់វីសាមានន័យថាគាត់ជាប្រភេទវីសារស់នៅទីនេះអចិន្ត្រៃយ៍ក៏ប៉ុន្តែបើក្នុងករណីថាគាត់រស់នៅប្រទេសនេះអាចតិចជាងរស់នៅក្នុងប្រទេសកម្ពុជាអាហ្នឹងក៏ជាបញ្ហាមួយដែរបាទចំពោះសំណួររបស់លោកជនបទថាតើឈ្នះក្តីពិតមែនឬអត់នោះគឺថាសំណុំរឿងនេះបានប្តឹងទៅតុលាការហើយវាស្ថិតនៅក្នុងដំណាក់កាលមួយដែលភាគីទាំងពីរខាងដើមបណ្តឹងនិងខាងកសែតទាំងពីរហ្នឹងកំពុងឆ្លើយឆ្លងគ្នាទៅវិញទៅមកមេធាវីរបស់ភាគីទាំងពីរហ្នឹងកំពុងឆ្លើយឆ្លងគ្នាឯកសារទៅវិញទៅមកទេក៏ប៉ុន្តែរឿងហ្នឹងគឺមិនទាន់បានចូលដល់ដំណាក់កាលនៃការជំនុំជម្រះរកខុសរកត្រូវសួរដេញដោលទៅលើអង្គហេតុអីនៅឡើយទេបាទគឺភាគីទាំងពីរបានចូលទៅដោះស្រាយនៅក្នុងតុលាការដែរប៉ុន្តែជាការសម្របសម្រួលមុនទៅដល់ការជំនុំជម្រះនឹងដូចជាការជជែកអំពីនីតិវិធីមួយចំនួនអញ្ចឹងទៅភាគីណាបងដូចនេះមិនមែនមានន័យថាមានចេញដីកាសម្រាប់អីមកឲ្យលោកហ៊ុនតូនឹងឈ្នះក្តីឬមួយក៏ខាងអាល់ជីរ៉ាឬអូស្ត្រាលីនឹងចាញ់ក្តីអីទេដោយកសែតក្នុងស្រុកផ្សព្វផ្សាយនោះទេភ្ជាប់នឹងសំណួររបស់ខ្ញុំនេះទៀតថាតើមានមូលហេតុអីខ្លះទៅដែលធ្វើឲ្យភាគីទាំងសងខាងនឹងនាំគ្នាឯណាទៅជែកគ្នាចង់សម្របសម្រួលនឹងមុនពេលដែលតុលាការកាត់ក្តីលោកចន្ទបុតដូចបានឃើញហើយយើងឃើញសារព័ត៌មានក្នុងស្រុកនឹងដូចជាខាង Fresh News ហើយនឹងខ្មែរថាមឯកដាមនឹងបានចុះផ្សាយថាកាសែតអូស្ត្រាលីនឹងបានទទួលស្គាល់កំហុសហើយបានព្រមបញ្ចប់រឿងនឹងដោយសម្ងាត់ទៅ
ក៏ប៉ុន្តែយើងឃើញថាបែរជាមានការចុះផ្សាយពីខាងសារព័ត៌មាននៅក្នុងស្រុកដែលជាប្រព័ន្ធឃោសនារបស់រដ្ឋាភិបាលហើយយើងឃើញមិនមានដីកាឬក៏ការសម្រេចណាមួយពីខាងតុលាការថារឿងក្តីនឹងត្រូវបានដេញដោលចប់សពគ្រប់ហើយឲ្យអ្នកភាគីណាឈ្នះទេគឺជាការនៅក្នុងនោះគឺយើងឃើញឲ្យគេបានសម្របសម្រួលនៅក្នុងគណៈកម្មាធិការសម្របសម្រួលប៉ុន្តែសម្របសម្រួលនៅក្នុងប្រព័ន្ធតុលាការដែរមានន័យថាមានតុលាការអីចឹងទៅហើយសម្របសម្រួលបញ្ចប់រឿងអញ្ចឹងទៅហើយយើងឃើញនៅក្នុងសារព័ត៌មាន The Australian ក៏គេបានចេញអត្ថបទមួយបកស្រាយបំភ្លឺដែរដោយបញ្ជាក់ថាអត្ថបទកន្លងមកដែលចុះផ្សាយហ្នឹងអាចធ្វើឲ្យមានអ្នកយល់ច្រឡំឬក៏មានការចោទប្រកាន់ទៅលើលោកហ៊ុនតូទៅនឹងចំនួនរបស់គាត់អីជាដើមអញ្ចឹងទៅហើយក្នុងហ្នឹងដូចមានការចោទប្រកាន់ថាលោកហ៊ុនតូមានជាប់ពាក់ព័ន្ធជាមួយនឹងឧក្រិដ្ឋកម្មការជួញដូរមនុស្សការឆបោកតាមប្រព័ន្ធអ៊ីនធឺណិតនិងការនាំចូលគ្រឿងញៀនអីជាដើមអញ្ចឹងទៅហើយអូស្ត្រាលីគេបញ្ជាក់ថាការចោទផ្សាយហ្នឹងមិនមែនមានបំណងនៅក្នុងការចោទប្រកាន់ទៅលើលោកហ៊ុនតូទេហើយគេទទួលយកចំពោះការបដិសេធអញ្ចឹងទៅគេចោទផ្សាយបែបខ្លីប៉ុណ្ណឹងទេក៏ប៉ុន្តែយើងឃើញសារព័ត៌មានស្រុកហ្នឹងបែរជាចោទផ្សាយថាលោកហ៊ុនតូឈ្នះក្តីហើយបានផ្ដល់ភាពស្អាតស្អំឲ្យលោកហ៊ុនតូអីចឹងជាដើមបាទចំពោះថាតើហេតុអីបានជាកាសែតដូចអូស្ត្រាលីនហើយនឹងលោកហ៊ុនតូសម្របសម្រួលក្តីបញ្ចប់រឿងក្រៅប្រព័ន្ធតុលាការហ្នឹងលោកចំណុចយើងក៏មិនដឹងស៊ីជម្រៅអំពីភាគីទាំងពីរនឹងចរចាឬក៏សម្រេចគ្នាបែបណាដែរក៏ប៉ុន្តែតាមការសាកសួរជជែកជាមួយនឹងមនុស្សពាក់ព័ន្ធជាច្រើនគេបានលើកឡើងថាដោយសារថាការដំណើររឿងក្តីនៅក្នុងប្រព័ន្ធតុលាការកម្រិតធំបែបនេះវាអាចចំណាយលុយច្រើនណាស់លោកចំណុចបាទក្នុងមួយសំណុំរឿងចប់នឹងគឺអាចចំណាយលុយដល់រាប់លានដុល្លារណោះដូច្នេះហើយកាសែតអូស្ត្រាលីប្រហែលជាមិនចង់ចំណាយលុយចំណាយពេលវេលាច្រើនដែលជាហេតុផលមួយថាមិនក្នុងការដកថយដកអត្ថបទនឹងទៅក៏ប៉ុន្តែមែនតែនគឺមកដល់ពេលនេះដូចខ្ញុំបញ្ជាក់ហ្នឹងថាអត់ទាន់រកខុសរកត្រូវតុលាការសួរដេញដោលមានការបញ្ជូនភស្តុតាងអីយ៉ាងម៉េចនៅឡើយទេបាទដូច្នេះឱកាសដែលចំណាយលុយចំណាយធនធានចំណាយពេលវេលានឹងអាចជាហេតុផលមួយដែរហើយម្យ៉ាងទៀតនៅក្នុងពេលដែលកំពុងជាប់បណ្ដឹងនៅក្នុងតុលាការបែបនេះគឺច្បាស់ណាស់ថាតុលាការអាចដាក់បម្រាមមិនអោយសារព័ត៌មាននេះនឹងធ្វើការចុះផ្សាយពាក់ព័ន្ធទៅនឹងរឿងរ៉ាវរបស់លោកហ៊ុនតូអីជាដើមហើយមែនទែនគេមើលឃើញថាវាអាចជារបៀបឲ្យគេហៅ bully tactic មួយនៅក្នុងឬក៏ដែលគេយុទ្ធសាស្ត្រនៅក្នុងការសម្លុតមួយដែរទៅលើប្រព័ន្ធផ្សព្វផ្សាយដែលគេឃើញថាជាទូទៅក្រុមហ៊ុនធំៗឬក៏អ្នកដែលមានលុយហ្នឹងគឺតែងតែប្រាប្រាស់បណ្ដឹងទៅតុលាការអញ្ចឹងទៅដូច្នេះមនុស្សតូចតាចអ្នកដែលគ្មានលុយហ្នឹងគឺថាអាចនឹងត្រូវចំណាយហើយអត់អាចឈ្នះគេបានទេពីព្រោះការដោះស្រាយហ្នឹងវាចំណាយពេលយូរហើយលុយហ្នឹងចំណាយហូរអានឹងនៅប្រទេសណាក៏គេចូលចិត្តធ្វើបែបហ្នឹងដែរថៃការពិតណាអ្នកដែលមានលុយក្រុមហ៊ុនធំៗអីជាដើមឧបមាថាក្រុមហ៊ុនធំមួយបណ្ដឹងបុគ្គលិកចេញដោយអយុត្តិធម៌ឲ្យបុគ្គលិកនឹងបណ្ដឹងអីជាដើមជួនកាលយើងជាបុគ្គលឯកជននឹងទៅបណ្ដឹងលុយកប៉ាល់មិនចឹងហើយក្រុមហ៊ុននឹងលុយរបស់ក្រុមហ៊ុនជួនកាលគេប្រើយុទ្ធសាស្ត្រនឹងដែរពន្យាពេលអញ្ចឹងទៅចំពោះក្រុមហ៊ុនគឺចាយលុយក្រុមហ៊ុនមិនមែនចាយលុយកប៉ាល់ណាចំពោះជួនរងគ្រោះលុយចេញពីកប៉ាល់ដូច្នេះជួនកាលនឹងអស់លទ្ធភាពទៅគេពន្យាពេលជួនកាលអាច5ឆ្នាំជួនកាលអាច10ឆ្នាំអញ្ចឹងទៅចេះតែពន្យាពេលអញ្ចឹងទៅហើយតឡាកាដូចថៃបានរៀបរាប់អញ្ចឹងនៅស្រុកគេថ្លៃថៃរៀបរាប់ថាអស់រាប់លានដុល្លារគឺប្រកាសជាអស់រាប់លានដុល្លារអញ្ចឹងមែនណា lawyer នឹងមេធាវីនឹងទៅចែកគ្នាមួយយើងបន្តិចនឹងទីលុយ1500អីចឹងទៅដូច្នេះនឹងជួនកាលជាចិត្តសាស្ត្រមួយដែរចំពោះលោកហ៊ុនតូអាចមានលុយច្រើនយើងឃើញប្រាប់ហើយសេចក្តីរាយការណ៍មុននេះបន្តិចនឹងក៏យើងឃើញថាលោកនឹងក៏ពាក់ព័ន្ធទៅនឹងការលាងលុយកខ្វក់ក្នុងការ hacker អីណាទៅឲ្យដល់ពួកកូរ៉េខាងជើងមេដឹកនាំផ្ដាច់ការកូរ៉េខាងជើងនឹងបែកទឹកបែកដីសូទី1វាអាចការសម្របសម្រួលនេះទី1គឺថាអាចមិនចង់ឲ្យតឡាការនឹងបើតាមយើងស្មានទេណាមិនចង់ឲ្យតឡាការនឹងកាន់តែស៊ើបកាន់តែបែកទៅមិនចឹងពីព្រោះផ្ទុកតែតឡាការនឹងអត់ទាន់ស៊ើបផងឥឡូវនឹងចាំមានតំណែងឯណាហ៊ុនតូនឹងទៅចូលរួមក្នុងក្រុមហ៊ុនឯណាបោកលុយ cryptocurrency ឯណារាប់ពាន់លានដុល្លារឯណាមានតាក់ទងជាមួយពួក hacker កូរ៉េខាងជើងឯណាលុយរាប់រយលានដុល្លារអីអីចឹងទៅដូច្នេះអាចជារឿងមួយដើម្បីកុំឲ្យតឡាការនឹងស៊ើបអង្កេតទៅវាបែករឿងពេញណាពេញណីផងហើយទី2ទៀតហ្នឹងខាងពីអូស្ត្រាលីឬមួយក៏អាល់ជីសេរ៉ាហ្នឹងក៏ប្រហែលជាល្មមមអាទិសដៅរបស់គេបានផ្សាយព័ត៌មានហ្នឹងហើយក៏អាព័ត៌មានសំខាន់ហ្នឹងបានចេញទៅសាធារណៈហើយអ្វីដែលបានលទ្ធផលហ្នឹងមានគេបិទវីសាមិនអោយហ៊ុនតូអីចូលអូស្ត្រាលីហ្នឹងចំពោះពួកគាត់ហ្នឹងមានជាជំនះហើយក្នុងការបកស្រាយអីសាច់រឿងហ្នឹងល្មមមក៏បញ្ចប់ទៅដើម្បីងាកមកធ្វើការក៏អាចថាបានដែរថៃប
បាទអរគុណច្បាស់ដែលបានជួយបកស្រាយបន្ថែមត្រង់ចំណុចនេះចកាត់ប៉ុន្តែលោកខ្ញុំបាទគឺលើកមកបានលើកឧទាហរណ៍មិនអញ្ចឹងគឺថាល្មមៗហ្នឹងគឺយើងមិនមានលុយកាក់ហ្នឹងគឺមិនអាចដំណើរការរឿងក្តីហ្នឹងទៅរួចទេជាមួយបទធៀបជាមួយនឹងអ្នកដែលមានលុយមានឥទ្ធិពលហ្នឹងគឺគេអត់ខ្វល់ទេចង់ចំណាយពេលយូរប៉ុណ្ណាក៏គេនៅមានលុយដំណើរការក្តីហ្នឹងទៀតដែរបាទក៏ប៉ុន្តែបើសិនជាកម្មវិធីនេះមិនធាត់អ្វីដែលខ
าชนะกันได้เด็กการนิกรอนแต่จีการสำรอบสำรู้มุ่นการเจงเด็กการแต่เป็นนั่งกับปัญไตปปวนสารปวนระเบียนได้จำแต่เลือกจึงกรมครูซาตะโกนหุ่นนั่งรอบท้าจิจุกใจบัดไทยมาสำนัวเทียบท่าไทยได้ให้ตะเปียนไปเรียนนั่งเจตเกียร์นะแต่ให้ตาขัดขัดคอมปรังไพรหรือบอลลูคนโตนี่มีกระแสขนมสกไอ้ผู้กรมเลือกจึงแต่ชนะได้ไอ้ยาดาวนั่งตาตาไอ้เลี้ยงชั่วอัศรกอดบ้านที่ปีพรุ่งนึกขนมดวงจิตระบายยิงนึกขนมอารมณ์ระบายมนุษย์มันเนี่ยมันเนี่ยประตอปีกาจบสายมานึกคือตาหุ่นโตนึกคือตาจอบเปียปอนของการช่วยดูกรุงยืนหุ่นโตนึกคือตาจอบเปียปอนของขนมกรมหุ่นอะไรคริปโตเคอเรนซีนี่ขนมกาบอกเลยไอ้นารอปอนเลียนดอลลาร์ไอ้ยาดาวมันนี่ตากิจคอมเพลย์ไพร์นี่ไอ้เลี้ยงบ้านที่ลุกเลี้ยงชั่วอัศรกอดบ้านที่ลุงหมดโดยยังบานเคยยังทำมาเราเป็นนิตุลากาในบทตอนบานบางสาวนาคาจุ่มนุ่มจุ่มเรียรกคอรกเตอร์รกซอขมาอื่นลายเตยดูใช่ไหมเรื่องเวียนในมันตอนบานเคยเนี่ยจะบานลงในลายถ้าตาอย่างไม่ใช่บานพวกกีกจังดังนั้นถ้าตุลากาอุสลีได้ยืนตุลากาไอเกเรตยังไอหนึ่งเราเคยกับปัตกับปันไตยังเคยทำลูกคนโตได้จุดดำมันดังนั้นบานสำไรไปจับเรื่องหนึ่งตัวเองเป็นสั้นบาอุทธรักษาเดอออสเตรเลียนั่งกอดจังไปจับเรื่องบันไดบาเพียกีลูกคนโตกระทารงกรุงทงโง่มันจังไปจับก็ไอในแต่ปตอเรื่องกระไดนั่งบานต่อตีได้ยังบาดหรือนักวิอัดอายจอบอันเตกับอันใต้ยังเคยทาทีมพอเทสวิอัดอายดำเนินการแต่เมื่อก็ย่านาก็ได้เรื่องกระไดจุ่มพัวคนโตนั่งกระแสเดอออสเตรเลียนบานสำรับสำรู้ไปจอบเชี่ยสำงัดกลายปปอนตลาดก้ากับอันใต้ในการในประดังประดอลจมวันหนึ่งตัวเดออาจารย์สระตัวอาจารย์สระในเหมือนตอนสำรับจัดแบบนั้นหลายคือทางในประดอยตามปปอนตลาดก้านั่งได้บาดยังหนึ่งรองจำมือต่อติดได้บาดจุ่มพัวตลาดก้าสุดที่ดีเหมือนตอนเราเคยจนตั้งยังดังให้ทางในการปุจิอันยาโทเปียปอนรัฐบาลเลยนั่งบทตัวใบจีเมียนการโรเคิร์นเจ็บประตอบทาลูกคนโตนั่งอาจอบเปียปอนจมูกนั่งอุกกาตกรรมชอบเบาการประปอนอินเทอร์เน็ตการจุ่มโดมันหัวไอ้กระด้อยกับปัญญายังเคยในรัฐบาลกัมพูชีแต่กาปีแต่จัดตกทาลูกคนโตนั่งเจ็บบุกโกลสอาร์สออมให้ขมิ้นการเสริมเกตปังไฮนามวยอเมียนการอัดจัดนาลายเตบัตโดยฉะนั้นเรื่องนั้นคือถ้าตอนมีการเลือกตัดดังการเสริมเกตโดยไอเกรดโดยมัดจัดโดยไม่ปังไฮนาลายเตยังเคยทำไมโดยลงยมบาลปะฮาบมุนนั่งทาซาปอดมีนบทตัวใบมีการประดังประดอนแต่ละซาปูดมีนอันตรายเจ็บมาจำนวนกระด้อยกับปัญไตซาปูดมีนทมสถาบันทมนั่งในใต้ประตอจึงระบายการการรุกเคินจะประตอประตอได้โดยจีตีพนักงานซาปูดมีนรอยเจอบอังเลนั่งกีบันจับสายปีทำไมนั่งปีกรมเจ้าปูดมีนไปจีหรือก็ไฮเคอร์ชโมฮามลาซาร์สนั่งได้สายทำมีนมูลฐานในประเทศเกาหลีเชียงเบิงนั่งกระปงเลี้ยงลอยกับขวานตามยาประปอนประดอประดิจิทัลนั่งคือทำมีนต่ำไรรบเลนละในขนมกลมหุ่นฮอยวันเพย์ได้เจอบอลคอนโทนได้บาดให้จำนายการไปทางไหนติดดับคายกากระดากระลองเตือนนึงกรมหุ่นวิเพียตินในปฏิบัติการคอมพิวเตอร์ตามประปวนประเจกวิจัยบล็อกเชนชั่วเอลิทิกนึงดำเนินมูลฐานในติกรองลองนึงจากพบองเลนึงกบาลเลตดังได้ทางลูกคอนโทกรมหุ่นรบกวนนึงก็บาลมีนาธาเปียปอนจมูกนังกาจำนวนประมอเปียมเปอร์เลียงลอยอำเภอชอบบอกนังรบเลียนดอลลาร์ได้ปีจุ่มเป็นปีพบโลกนังอย่างเขานั้นนังมีนตะประหดดอกดับมวยปอนเลียนดอลลาร์ตะบานเกจราจรตามกรรมวิธีได้บังการล้างโดยกรมหุ่นฮอยวอนนังบัดโดยฉะนั้นยังเคยทามีนปูดมีนจีโฮไฮเมาอินเจงบัดโดยฉะนั้นเรื่องเกจมอร์บอลคอนโตสอาร์สออมสอาร์สออมนั่นคือวีอัสเนเลกาเกิดบอกปีจีบรอดเต้ไอกบันไตยังเคยทาญาโทมินสมัตเกเตียงประเทศออสเตรเลียเตียงประเทศกัมพูชีนั่นคือในเหมือนตอนบางจิกหรือจิกกลนลายเตตตาเรื่องรายนี้วิญญาณไม่ต้องบัตรบัตรโดยเฉพาะสังขัยจุปุสมนูระบอกเขียนบาตลูกท่าไทยท่าตาไอเลียนเชียชมอัสเตอร์บานเตกขัดคอมปรังไพรงท่าชนะกันได้ในตลาดกาออสเตรเลียได้จบสายดาวอุปกรณ์ซับสายกรมเลือกจึงในกรมครูซาตะโกนหุ่นนี่บัจมลายประเทศไทยคืออัตเตอร์รุ่ยเต้มีนปอนมีนจบสายจราจรติดนะแต่ตรงตัวหนึ่งอำเภอชอบออนไลน์อำเภอไอ้นึงได้มีนตะประนึงรอบ
pon lien dollar sa rat america no ban yang na ka dau choh sangkhom tuk chet ne lue thai hai dambei bto tam dan rueng ning to te tiet dich ne okun thai dai ban chou ruom bok srai chngol tngos ni pi pru paman ngai hai jeung nuom ni chngol krup khnie tngos ta ta vi yang na rue yang na nu bat chi peing mdaung tiet okun thai hai som chmrieb lie ta trom ne bat som okun som chmrieb lie bat But alone in Kanyajiti Mitre, complete tam dan, capside of Bajung, near the trade guys, I need a combat and long box of props of rule chit may, but don't it, a knongity with the can that's not with you as is ray, a young mean vikman cut you be roop, dam bay mok to check near pillow, panya tata, a combrong, sang sang, pray cheat mui, that look hood side, Dutch mutha, a pray cheat food on the chun, dial and chap down the tiny pram kai, say ha, peated. Khang mục tiết này thật ta mình đọc bia tiết phong ngày đi ngày thì đọc bầm bay đọc bầm buồn hay đấy mà mình đông bia tiết tiết năng ta vì chia sự mất tập phong đó ốc cha mui rồi bọc mai cày sự mai ông cô ta ai những sang song ban thế bị buồn mà đọc tiết đi khang tự tiết chân đài chỉnh nhẹ bắt đòn lui năng tập bông ta bắt đòn lui ở từng ốc mà មួយក្បៀសប្រាំពីរពាន់លានដុល្លារឥឡូវនេះមានដំណឹងថាចិននឹងប្រហែលជាមិនផ្ដល់ឲ្យទាំងអស់ទេលោកហ៊ុនម៉ាណែតនេះដែលខំអួតអាងអំពីរឿងប្រជាជាតិនេះក៏ខំទៅប្រជុំប្រជូលពួកក្រុមអុកញ៉ាក្រុមមន់អីនឹងទុកតែមានវិបត្តិអីយ៉ាងណាក៏ដោយក៏ទុកឲ្យមន់នឹងដើរពងអីចឹងដែរដើម្បីយកពងមន់នឹងដែរជាលុយរបស់អុកញ៉ានឹងដើម្បីយកមកសាងសង់អីនឹងជាដើមតើ កិច្ចខំប្រឹងប្រែងនឹងអាចនឹងដំណើរការទៅកើតទីហើយបើវាដំណើរការទៅនឹងតើវាប្រកាសជាអាចជាសមិទ្ធផលមួយសម្រាប់ប្រជាពលរដ្ឋខ្មែរនៅក្នុងប្រវត្តិសាស្ត្រក្រោយសម័យអង្គររឺយ៉ាងណាបាទសូមអញ្ជើញលោកនាងរុងចាំតាមដានកិច្ចពិភាក្សាអំពីរឿងនេះនៅក្នុងកម្មវិធីនីតិវិទ្យានេះស្ដាប់វិទ្យុអេស៊ីសរ៉ៃនារីត្រីថ្ងៃសុខស្អាតនេះបាទខ្ញុំបាទក៏នឹងវិលមកជួបលោកនាងវិញនារីត្រីថ្ងៃសុខស្អាតនេះដែរសម្រាប់ព